តាសួស្តីទាំងអស់គ្នាជាងនេះលោកគ្រូនាំគោលមកដល់បរិញ្ញាតែនេះទៀតមិញយើងបានហាត់អាននិយាយពីជួនបាទពីបានហាត់អានអំណាមអញ្ចឹងហើយឥឡូវយើងមកនឹងហាត់អានទៀតហើយលោកគ្រូនឹងថតដើម្បីឲ្យបានណាហើយមានវីដេអូសម្រាប់អ្នកដែលតែចង់មើលរួចឡើងវិញឬក៏រៀនអានអាចបើកមើលមើលបានទាំងនោះអីក្នុងវីដេអូនោះបាទតោះឥឡូវយើងហាត់ទីទាំងអស់គ្នាការរៀនពាក្យកោអំណានពាក្យកោអំណានពាក្យបាទចឹងអំណានពាក្យនៅសុភៅពំគេសរសេរជារបៀបអានអានថាកូនប្រកាសតាមសុភៅពំគាត់ថាអានថាចុះគ្រូឲ្យកូនសរសេរតែបញ្ជួរទេដើម្បីហាត់អានប្រកបពាក្យដែរតែម្ដងបាទសញ្ញាសញ្ញាប្រកបកូនសញ្ញាសញ្ញាអបពីដងទៀតមកអានរបស់យើងអានពាក្យពាក្យទេយើងអានតែហុក
នៅសុភ័ក្រមានភវកតោអីហ្នឹងហើយកាលកតោហ្នឹងពាក្យវាហ្នឹងហើយប៉ុន្តែយើងអានជាភាសាខ្មែរយើងដូរវាឲ្យអានស្រួលអានចេញជាភពយើងទៅចាំសាមកគូគូហើយប៉ុណ្ណឹងអើគូគូអើគូថាឆ្នោតហើយអីបានបើជើងបើអានជាបពាក់ដោយសារពាក្យដើមវាវើទេយើងរកតែមួយបអូបូរោសោណោរោសោណោអញ្ហាអូបូរោបូរោអញ្ហាបូពែបូរោអត់ទេបូពែបូរោបូពែបូរោគូប្រឹងឲ្យយើងអានតាមអក្សរប្រកបការបូនិងបើបូជើងបើអានថាពែអញ្ចឹងអីបូពែបូពែបូរោបូពែបូរោធីមរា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 នេះអានតាមអក្សរស្អីណាប៉ុន្តែពេលខ្លះម៉ែយើងឬក៏ថាជីទូទៅផងម៉ែយើងចូលចិត្តអានស្អីពីពាក្យបាលីសំស្ក្រឹតមកទៅជាត្រាអែស្នេអានទៅជាណែអេអានទៅជាអែធីមរាអានមកជាខែមរាទោះអានខែមរាឬក៏អានខែមរាអានត្រូវដូចនេះអានខែមរាយើងអានតាមអក្សរអានខែមរាអានតាមទុំទុំអីលោកអាចលោកអានខុសយកចិត្តត្រូវអានភេមាត់ជុំកាត់ថាវាត្រូវទៅដូចលោកឧទាហរណ៍ថាមើលពាក្យពេញមើលមែនណាដល់ពេលយើងនិយាយមើលជុំកាត់យើងនិយាយថាម៉េចមើលមានមកឲ្យយើងទៅមែនណាអញ្ចឹងពាក្យពេញថាមើលហ្នឹងបើនិយាយទៅវាលៀងអញ្ចឹងអានក៏វាឲ្យលៀងដែរតាមមនុស្សម្នាក់ម្នាក់អញ្ចឹងយើងនិយាយថាត្រូវតែយើងអានមិនត្រូវត្រូវក៏មិនជាអីដែរស្ដាប់យល់ទេទេដូចណាអានថានេះហ៎ណៅអេតោះចាំកោមើលខអេទេមើលទេម៉ាក់រាវណាស់ខអេទេមើលទេម៉ាក់ទេម៉ាក់អត់ថាចឹងទេម៉ាក់ទេម៉ាក់ទេម៉ាក់បាទកុំថាកុំមិនចេះបកកុំសេចតាមអានមិនទេមិនទៅខអេទេនឹងហ្នឹងអានទៅទេម៉ាក់រោអារារោអារាទេម៉ារាទេម៉ាក់ក៏ហាក់អានមួយពីរពីរដងបងក៏បាន
្រៀមក្រំក៏បានជាឧទាហរណ៍អូបងគេអង្គុយសជុកហ្នឹងអង្គុយធ្វើមិនអីចឹងណាមិនដឹងគិតពីអីទេអង្គុយសជុកឲ្យមកចុះមែនណាព្រោះអានមិនចប់ណាសញ្ញោគកិរិយាត្រពោកត្រពូនក្រៀមក្រំពាក្យខ្មែរមានច្រើនអញ្ចឹងណាពាក្យខ្មែរយើងមានពាក្យវណ្ណៈ
ពាក្យស្ដាច់ផ្សេងពាក្យប្រសងផ្សេងណាពាក្យគួរសមពាក្យផ្សេងទៀតងោសាទីសាសាត់ងោសាទីសាសាត់ជាតិជាតិជាតិអញ្ចឹងសាទីសាសាត់គឺជាសាស្ត្រគឺជាពាក្យទាំងឡាយណាដែលមានសូរអានដូចជាតាមពិតទៅពាក្យហ្នឹងតាមតែពាក្យហ្នឹងតែមួយឯងបន្តែគេយកមកណាស់ឲ្យយើងរៀនបាទពាក្យហ្នឹងមិនជាខុសគ្នាទេបាទពាក្យមានកំណើតទៅគ្នាជាតិជាតិនាមនាមកំណើតកំណើតសញ្ជាតិសញ្ជាតិទូដកបងសុភៅខ្លះហើយវាដូចអត់ត្រូវណាអូទីហោជាតិខ្មែរអូទីហោជាតិខ្មែរបានតែមិនទៅអត់តែអត់តែជាតិខ្មែរជាតិជាតិត្រៃថាកំណើតយើងជាតិខ្មែរបានន័យថាម៉េចកំណើតខ្មែរខ្មែរជាជាបកប្រែភាសាខ្មែរបកប្រែភាសាបលីឬក៏សញ្ជាតិយើងស្គាល់ខ្មែរបានន័យថាយើងមានសញ្ជាតិខ្មែរតែជាតិមិនសូវត្រូវទេកំណើតបានកំណើតត្រូវជាតិមិនថាយើងកើតមកជាខ្មែរតែជាតិគាត់កាន់ចំប៉ាអញ្ចឹងកំណើតគាត់គឺជាចំប៉ាយួនសញ្ជាតិយួនកំណើតគាត់ជាយួនអញ្ចឹងទៅតើជាតិជាតិគុណនាមគុណនាមតែកើតហើយតែកើតហើយតែមានប្រាក៏ហើយគូតកដែរមួយចេញទៅគូដាក់សញ្ញាកឲ្យចប់ទីមកចប់ទីណាចាំតែមានប្រកាសហើយអូទីហោរុជាតិអូទីហោរុជាតិតែប្រឹងមើលអសនោះក៏ពេកអាចឯងបានចេញចំណាំផងតាមពិតទៅរុជាតិទៅតែអញ្ចឹងព្រោះវាជាគុណនាមគុណនាមនៅខាងស្ដាំនាមតែខ្មែរយើងជួបចិត្តស្ដារអានិធានហើយប្រើតែអាហ្នឹងទេអានេះចេះតែយកមកបញ្យលទេតែមិនយកយកប្រើប្រើត្រូវយកតែជាតិនឹងតតស្អីមួយមកប្រើជាលើការបើបើទៅទេអានេះគេថាយកខុសទៀតពេកស្អីគេប្រើតែនេះឯងខ្ញុំដូចគ្នាគាត់ថាមួយជានាមមួយជាគុណនាមបាទអរគុណលោកគ្រូចង់ឲ្យម្នាក់ឡើងអានឡើងជាអោជាឡើងជាអោមកគុណណាឡើងជាអោចាំអោហ្នឹងឲ្យយើងអានជាមួយមិត្តគេមានហ្នឹងកូនណាដែរលឹងអាយីលេងហើយបាទអានជាមួយឈ្វាងក្នុងអ្នកចងយើងក៏អានដែរមើលគាត់